ថ្ងៃនេះពុទ្ធបរិស័ទជើញមកពីវត្តស្តាមស្ទេតញោមស្រីបានសិកាច័ន្ទឈានហើយបានចូលរួមកសាងពុទ្ធអង្គធំមួយលានរៀលហើយបងប្រុសយ៉ាងផាន់ស៊ីហើយបងស្រីឈឹមណាដាជើញពីអាមេរិកដែរនៅរត់ជាមួយគ្នាណាបានរួមទាំងពុទ្ធបរិស័ទនៅបវលហើយស្រុកកំណើតកាតជារបស់ញោមក៏អ្នកបវលខេត្តបាត់ដំបងដែរអ្នកកំពង់ឆ្នាំងផងបវលផងបាត់ដំបងចូលស្រុកយើងនៅតែទីបើហើយជាបនកសលដែរបើយើងគិតទៅបើអត់មានហេតុបច្ច័យគ្រប់គ្រាន់អត់មាននិស័យក៏តែជាមិនបានជើញមកដល់ទេហ្នឹងហើយពីព្រោះឆ្ងាយដែរជាយន្តហោះមកហើយញោមខ្លះក៏មកដល់ហើយហ្នឹងក៏អត់អត់បានចូលទេហើយចូលហើយហ្នឹងក៏ពេលខ្លះបានជួបម្ចាស់វត្តទៅទៀតញោមខ្លះមក7 8ដងទៅជួបណាអាមេរិកនោះវិញដែរញោមខ្លះហ្នឹងហើយតែពេលញោមមកលើកទី1បានជួបតែម្ដងអញ្ចឹងថ្ងៃនេះជាថ្ងៃពិសេសដោយសារបុណ្យកុសលដែលយើងបានធ្វើពីមុនមកផងហើយពេលនេះសូមបុណ្យនេះបានជាបច្ច័យនាំមកនៅសេចក្តីសុខសេចក្តីចម្រើនដល់ម្ចាស់សទ្ធាគ្រប់រូបហើយសូមមានសុខភាពល្អគ្រប់គ្នាអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សទេវតាសម្បត្តិអស្ចារ្យព្រះនិព្វានញោមទាំងអស់គ្នាប្រាថ្នាពូណាសម្បត្តិណាសូមឲ្យបានសម្រេចដូចបំណងប្រាថ្នាហើយមុននេះបានជើញទៅខាងក្នុងវត្តហើយបានថ្វាយគុំបច្ច័យដីតំណាងប្រទេសទាំង3ប្រទេសភូមាប្រទេសស្រីលង្កានិងប្រទេសឥណ្ឌាហើយព្រះមួយគ្រប់ហ្នឹងហើយព្រះវិហារហ្នឹងតំណាងស្រុកខ្មែរយើងរចនាបថយកពីអង្គរវត្តមានស្ពាននេះមានទឹកគូមានរោងតូងមានអីអញ្ចឹងញោមមកនេះដោយបាន3ប្រទេសហើយបូករួមទាំងប្រទេសកម្ពុជាមួយទៀត4ប្រទេសហើយមកនេះមិនបាច់ជាហោះមកទេហ្នឹងហើយញាតិញោមមូលហេតុដែលធ្វើហ្នឹងដោយសារអាណិតអ្នកស្រុកដែលអត់មានលទ្ធភាពទៅដល់ស្រុកគេហ្នឹងគឺអាចមកត្រឹមនេះអូអញ្ចឹងញោមនៅស្រុកញោមកណ្ដាលមានលទ្ធភាពខ្ញុំមកស្រុកខ្មែរមកស្រុកខ្មែរនេះដូចមកចូលរបស់ស្អីស្អីនៅស្រុកខ្មែរហ្នឹងរីកចម្រើនស្រុកយើងដែរហើយល្អមែនទែនក៏ធ្វើឲ្យរីកចម្រើនជួយប្រទេសគេបាទតែអញ្ចឹងយើងបានចាំលោកផងបានជួយសមិទ្ធផលផងហើយយើងបានក5ក៏របស់បានពោឃើញមិនឃើញសង់លោកឡាយហ្នឹងហើយនិយាយថារួម20វាអត់មានមានតែ10ជាអាម៉ានហើយលោកតាបាន5ពោបានបច្ច័យឲ្យគាត់ម្នាក់10នេះ12ហ្នឹងអូសាធុសាធុអញ្ចឹងសូមបន់នេះសម្រាប់បានដល់ពុទ្ធបរិស័ទគ្រប់រូបហើយសូមបានតាំងចិត្តជ្រះថ្លារីករាយនិងសូមបានជាបច្ច័យនាំមកនៅសេចក្តីសុខគ្រប់ទិន្ទវារាត្រីទីបំផុតសូមឲ្យបានរួចផុតចាកទុក្ខកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនាសាពេលោកាមញ្ញេសន្តាជីវន្តាហារេតុកាមនុញ្ញាងភោជនាងសាពេលោកាមញ្ញេទេកសាទេពោទិញអោពោទិញអូក៏